ទស្សនិកជនជាទីគោរពមន្ត្រីចាំខ្ពស់បានអះអាងថាការចាប់ផ្ដើមគម្រោងសាងសង់ប្រលានយន្តហោះភ្នំពេញថ្មីនៅលើទឹកដីខេត្តកណ្ដាលមិនយូរដល់ឆ្នាំ2025ឡើយអាចត្រឹមឆ្នាំក្រោយនេះនៅប៉ុន្មានថ្ងៃមុននេះដំណឹងនៃការលុបចោលគម្រោងសាងសង់ប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីដែលគ្រោងនឹងបង្កើតឡើងនៅលើទឹកដីខេត្តកណ្ដាលនោះបានធ្វើឲ្យសាធារណជនភ្ញាក់ផ្អើលជាខ្លាំងរហូតដល់អ្នកខ្លះសប្បាយចិត្តលក់ដីនៅតំបន់នោះក្នុងតម្លៃឡាយឡុងក៏មានប៉ុន្តែព័ត៌មាននេះមន្ត្រីជាន់ខ្ពស់អាកាសចរស៊ីវិលកម្ពុជាបានច្រានចោលវិញថាជាព័ត៌មានមិនពិតឡើយព្រោះគម្រោងប្រលានយន្តហោះគឺទាមទារពេលវេលាដើម្បីសិក្សាស៊ីជម្រៅទៅលើដីក្រោមដីនិងអាកាសរដ្ឋលេខាធិការអាកាសចរស៊ីវិលនិងក្រុមហ៊ុនដៃគូ OCIC កំពុងតែឆ្ងល់ដែរពីប្រភពព័ត៌មានដែលលើកឡើងស្ដីពីការលុបឬក៏ដូរទីតាំងគម្រោងនេះជាដំណឹងថ្មីមួយទៀតនៅថ្ងៃទី7ខែមិថុនាឆ្នាំ2018មន្ត្រីជាន់ខ្ពស់អាកាសចរស៊ីវិលបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News ថាតាមព័ត៌មានដែលខ្លួនទទួលបានពីក្រុមហ៊ុនវិនិយោគសាងសង់ប្រលានយន្តហោះថ្មីនេះគឺបញ្ជាក់ថាគម្រោងនេះមិនទុកពេលយូររហូតដល់ឆ្នាំ2025ទើបចាប់ផ្ដើមទេគឺអាចនឹងចាប់ផ្ដើមដំណាក់កាលដំបូងនៅឆ្នាំ2019លោកសិនច័ន្ទសេរីវុធាអគ្គនាយករងបច្ចេកទេសនិងជាអ្នកនាំពាក្យអាកាសចរស៊ីវិលបានបញ្ជាក់យ៉ាងដូចនេះថាប្រសិនបើពុំមានបញ្ហានៅឧបសគ្គអ្វីជាដុំកំភួនទេនោះដំណាក់កាលដំបូងនៃគម្រោងការនេះនឹងអាចចាប់ផ្ដើមនៅក្នុងឆ្នាំ2019ខាងមុខនេះគូរំលឹកថាគម្រោងប្រលានយន្តហោះភ្នំពេញថ្មីនេះត្រូវបានប្រកាសឡើងក្នុងដំណើរទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីចិនលីឃឺឈៀងមកកាន់កម្ពុជាកាលពីខែមករាឆ្នាំ2018នាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាសម្ដេចតេជោហ៊ុនសែននិងលោកនាយករដ្ឋមន្ត្រីចិនក៏បានអញ្ជើញជាធិបតីភាពនៅក្នុងពិធីចុះហត្ថលេខាទៅលើគម្រោងវិនិយោគរវាងក្រុមហ៊ុន OCIC លោកពង្គខៀវសែននិងក្រុមហ៊ុនចិនផងដែរប្រលានយន្តហោះថ្មីនេះត្រូវបានរដ្ឋាភិបាលកម្ពុជាបញ្ជាក់ថានឹងសាងសង់លើផ្ទៃដីទំហំប្រមាណជា2600ហិកតាដែលជាដីឋាននៅក្នុងក្រុងតាខ្មៅនិងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលហើយអាចប៉ះតំបន់មួយចំនួននៅក្នុងស្រុកបាទីខេត្តតាកែវផងដែរដើម្បីសាងសង់ប្រលានយន្តហោះថ្មីនេះរដ្ឋាភិបាលនិងក្រុមហ៊ុន OCIC របស់អ្នកអុកញ៉ាពងខៀវសែត្រូវបង្កើតក្រុមហ៊ុនថ្មីមួយដែលមានឈ្មោះថាក្រុមហ៊ុន Cambodia Airport Investment ដែលរដ្ឋាភិបាលកម្ពុជាកាន់កាប់ភាគហ៊ុន 10% និងក្រុមហ៊ុនរបស់អុកញ៉ាពងខៀវសែកាន់កាប់ភាគហ៊ុន 90% ដោយវិនិយោគលើទឹកប្រាក់ចំនួន1500លានដុល្លារសហរដ្ឋអាមេរិកដែលក្នុងនោះទឹកប្រាក់ចំនួន1100លានដុល្លារជាកម្ចីពីធនាគារបរទេសនិង280លានដុល្លារជារបស់ក្រុមហ៊ុន OCIC និង280លានដុល្លារទៀតជាដើមទុនចុះបញ្ជីប្រលានយន្តហោះភ្នំពេញថ្មីជាប្រភេទ A4 គឺប្រភេទប្រលានយន្តហោះធំដែលអាចនឹងស្រូបយកនិងទទួលបានការហោះហើរពីឆ្ងាយឆ្លងទ្វីបដែលអាចឲ្យប្រភពយន្តហោះដែលអាចឲ្យប្រភេទយន្តហោះធុនយៈរហូតទៅដល់ Airbus A380 ទៅ800និងយន្តហោះ Boeing 747ទៅដល់800ចុះចតបានប្រលានយន្តហោះភ្នំពេញថ្មីនេះក្រុមហ៊ុនវិនិយោគមានមហិច្ឆតាអភិវឌ្ឍជាប្រលានយន្តហោះធំនិងទំនើបជាងគេនៅតំបន់អាស៊ីឲ្យទំនើបជាងប្រលានយន្តហោះសុវណ្ណភូមិរបស់ថៃនិងប្រលានយន្តហោះរបស់សង្ហបុរីឧបត្ថម្ភធំដោយ website កំសាន្ត 188asia.com